ាទនេះគឺកងកម្លាំងរបស់បាទកងរាជអាវុធហត្ថក្រុងដែលគាត់មកដល់កន្លែងកាត់ហាត់ហើយបាទឥឡូវមកឋានទៀតដើម្បីរុករកឋានទៀតបាទនេះចូលទៅឋានទៀតហើយព្រះមិត្តបាទចូលទៅឋានទៀតហើយបាទបាញ់មកម្នាក់ឥឡូវកំពុងតែរុករក4 5នាក់ទៀតដែលនៅខាងក្នុងហ្នឹងបាទហើយសមាជិកខាងកងរាជអាវុធហត្ថក្រុងមកដល់កន្លែងកាត់ហត្ថហើយបាទនេះគឺជាក្បួនរបស់ខាងកងរាជអាវុធហត្ថបាទប្រិមិត្តបាទកំពុងតែចុះមកបង្ក្រាបបាទទីតាំងនេះហើយបាទកាត់ហត្ថឲ្យប្រិមិត្តបាទបញ្ជារបស់លោកបាទបាទពេអឹមក្រុងបាទរបស់រៀបក្បួនដើម្បីចូលរុករកហើយប្រិមិត្តបាទរៀបក្បួនដើម្បីចូលទៅរកក្រុមជនសង្ស័យឲ្យប្រិមិត្តបាទនេះគឺក្បួនរបស់ខាងកងរាជអាវុធហត្ថរបស់មេវិជ្ជាការរដ្ឋស្រៀងប្រិមិត្តបាទបាទហើយនេះគឺជាជនសង្ស័យប្រិមិត្តបាទជនសង្ស័យដែលបាញ់បាទហើយត្រូវក្រុមបាទកងរាជអាវុធហត្ថបាញ់បាទត្រូវមកគ្រាប់បាទរត់បាត់6នាក់ហើយប្រិមត្តបាទរត់បាត់6នាក់តែរត់ទាំងយកអាការធម្មតាមកឥឡូវកំពុងសមាជិកកំពុងតែរុករកព័ទ្ធនៅទីតាំងនេះផងដែរប្រិមត្តជួយស្ះផងបាទនេះគឺជាករណីមួយដល់ខាងកងរាជអាវុធហត្ថដែលគាត់ប្រដេញបាទចាប់បានបាទប្រិមត្តនៅតាមបណ្ដោយផ្លូវនេះបាទក្បួនរបស់ខាងកងរាជអាវុធហត្ថកំពុងតែធ្វើការចូលទៅខាងក្នុងនឹងដើម្បីរុករកជ្រុំជន់សង្ស័យ4នាក់មានអាការមកដើមប្រិមត្តបាទyeah.
ើទៅទៅបានបង